កត្រឹមថ្ងៃ8ព្រឹកថ្ងៃទី13ខែមិនិលឆ្នាំ2022នេះចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ប្រមាណជាង24លាន300,000អ្នកហើយដែលនៅក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដូចសាទេជំងឺនេះសរុបប្រមាណជាង33,200អ្នកផងដែរនេះបតាមតិនន័យពីគិហកតុម្ព័រតាមដានការរីករាលដាលជំងឺកូវីដ -19 លើពិភពលោក Worldometer វៀតណាមនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ -19 ច្រើនជាងគេ ក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្តមកទៀតគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺកូវីដ -19 នៅក្នុងប្រទេសអាស៊ានកាត់ត្រឹមប្រកបថ្ងៃទី12ខែមីនាឆ្នាំ2022វៀតណាមឆ្លងចំនួន5,93,147អ្នកស្លាប់ចំនួន41,290អ្នកឥណ្ឌូនេស៊ីឆ្លងចំនួន5,88,99,74អ្នកស្លាប់ចំនួន 151, 1951នាក់မလေးស៊ីឆ្លងចំនួន3លៀន8សេន1036នាក់ស្លាប់ចំនួន33720នាក់ហ្វីលីពីនឆ្លងចំនួន3លៀន6សេន7177នាក់ស្លាប់ចំនួន57441នាក់ថៃឆ្លងចំនួន3លៀន1សេន84525នាក់ស្លាប់ចំនួន23712នាក់សង្ហបូរីឆ្លងចំនួន9209 1735នាក់ស្លាប់ចំនួន1139នាក់មីយ៉ាន់ម៉ាឆ្លងចំនួន64860នាក់ស្លាប់ចំនួន19406នាក់ឡាវឆ្លងចំនួន145934នាក់ស្លាប់ចំនួន641នាក់កម្ពុជាឆ្លងចំនួន134065នាក់ស្លាប់ចំនួន3047នាក់ប្រ៊ុយណេឆ្លងចំនួន16538នាក់ស្លាប់ ចំនួន163នាក់